Like a child unsure of himself who clings to his mother's leg, I can cling to the Lord. ដូចជាក្មេងម្នាក់ដែលតែងតែតោងជាប់នឹងជើងរបស់ម្ដាយខ្ញុំដូចគ្នាខ្ញុំអាចអោបព្រះអង្គឲ្យជាប់ដូចគ្នាដែរ Hi, I'm Cindy. សួស្ដីខ្ញុំពិសី Today we're going to read Psalm 63. It's a great psalm, so make sure you read it. ថ្ងៃនេះយើងនឹងអានទំនុកដំកើងចំពោះទី63ហើយជាទំនុកដំកើងមួយដែលខ្ញុំស្រឡាញ់ខ្លាំងមែនទែនសូមលោកបងប្អូនកុំភ្លេចអានទាំងអស់ណា He says in verse 8, I follow close to you. Your right hand holds on to me. ព្រលឹងរបស់ទូបង្គំនៅជាប់នឹងព្រះអង្គព្រះហស្តស្ដាំរបស់ព្រះអង្គទ្រទ្រង់ទូបង្គំ So through this whole psalm, David is telling God how much he wants to know him and how much he loves him. អញ្ចឹងតាមរយៈខ8ដែលយើងបានអានជាមួយគ្នានេះគឺព្រះបាទដាវីតព្រះអង្គបើកអូនចិត្តរបស់ព្រះអង្គចង់បានព្រះជាម្ចាស់ចង់ស្គាល់ព្រះជាម្ចាស់កាន់តែច្រើនកាន់តែខ្លាំង He can't stop talking about God. Even when he goes to bed, he's still talking about God. គាត់ស្រឡាញ់ព្រះអង្គខ្លាំងមែនទែនហើយគាត់មិនអាចឈប់ខ្លួនឯងក្នុងការនិយាយអំពីព្រះជាម្ចាស់ទេទោះបីជាព្រះអង្គចូលគេងក៏ដោយក៏ព្រះអង្គនៅតែគិតនៅតែនិយាយអំពីព្រះជាម្ចាស់ដែរ He says that he will rejoice in him. ព្រះបាទដាវីតក៏បាននិយាយទៀតថាទ្រង់នឹងអរសប្បាយនៅក្នុងព្រះជាម្ចាស់ He wants no sin, no pleasure, no man or woman to take the place of God. ព្រះអង្គមិនចង់រកភាពសប្បាយរីករាយណាមួយមនុស្សណាម្នាក់ឬក៏អ្វីមួយដើម្បីមកបំពេញជីវិតរបស់ព្រះអង្គទេមានតែព្រះជាម្ចាស់មួយប៉ុណ្ណោះដែលអាចបំពេញដួងចិត្តរបស់ព្រះបាទដាវីតបាន No one else can take the Lord's place in his life. អត់មាននរណាម្នាក់ដែលអាចយកកន្លែងរបស់ព្រះជាម្ចាស់ក្នុងចិត្តរបស់ព្រះអង្គបានទេ So forsaking all others, he clings tightly to the Lord. អញ្ចឹងព្រះបាទដាវីតអោបជាប់នឹងព្រះជាម្ចាស់ You know, his right hand will hold me up too. លោកអ្នកបងប្អូនតាមរយៈខគម្ពីរមួយនេះយើងក៏បានឃើញយ៉ាងច្បាស់ថាព្រះហស្តស្ដាំរបស់ព្រះជាម្ចាស់ព្រះអង្គទ្រទ្រង់យើងដូចគ្នា Like a toddler learning to walk, ដូចជាក្មេងដែលមានអាយុតូចទៅតែរៀនចេះដើរ they hold their hand, គេនឹងតោងដៃឲ្យជាប់ steady them, ហើយគេឈរឲ្យនឹង and they don't have to worry about falling because if they start to stumble, you've got their hand. អញ្ចឹងនៅពេលដែលលោកអ្នកបង្រៀនកូនដូចគ្នាដែរយើងកាន់ដៃគាត់បង្រៀនគាត់ឲ្យចេះដើរអញ្ចឹងយើងអត់ភ័យថាគាត់នឹងដួលទេដោយសារតែទីរក់តូចនោះគឺកាន់ដៃរបស់យើងជាប់ In the same way, the Lord will teach us. ដូចគ្នាព្រះជាម្ចាស់នឹងបង្រៀនយើងដូចគ្នា He'll teach us to walk and to keep from falling. ព្រះអង្គនឹងបង្រៀនយើងឲ្យយើងចេះដើរមួយជំហានម្ដងព្រះអង្គនឹងមិនឲ្យយើងដួលទេ He's promised never to leave us. ព្រះអង្គសន្យាទៀតថាព្រះអង្គមិនចាក់ចោលយើងទេ No one else sees all, knows all, hears all, or has the power to do all but him. គ្មាននរណាម្នាក់ដែលអាចដឹងពីអ្វីៗទាំងអស់អាចឮពីអ្វីៗទាំងអស់អាចមើលឃើញពីអ្វីៗទាំងអស់ហើយគ្មាននរណាម្នាក់ដែលមានឫទ្ធិនុភាពអាចធ្វើអ្វីៗទាំងអស់បានទេមានតែព្រះជាម្ចាស់ Jesus said in John 10 that no one could snatch us out of the Father's hand. ព្រះយេស៊ូវនៅក្នុងយូហានចំពុក10ព្រះបានចែងទៀតថាអត់មាននរណាម្នាក់មកអាចឆក់លួចយកយើងចេញអំពីព្រះហស្តរបស់ព្រះបិតារបស់យើងទេ Yes, we can choose to let go of his hand. ប៉ុន្តែយើងមានសិទ្ធិហើយយើងអាចធ្វើបានដោយខ្លួនឯងដូចគ្នាដែរក្នុងការប្រឡែងដៃរបស់ព្រះអង្គ Yes, we can walk away and refuse to walk with him and hold his hand. ហើយយើងជ្រើសរើសដើរខ្លួនឯងមិនចង់កាន់ដៃរបស់ព្រះជាម្ចាស់ But if we choose to cling to him, ប៉ុន្តែបើសិនជាយើងជ្រើសរើសប្រើសិទ្ធិរបស់យើងតោងឲ្យជាប់ជាមួយនឹងព្រះជាម្ចាស់ then our walk will be steady, our walk will be sure. ហើយនោះជំហានរបស់យើងដំណើររបស់យើងនឹងរឹងមាំនឹងជាប់ជាមួយនឹងព្រះអង្គ Because he has us in his hand. ពីព្រោះថាព្រះហស្តស្ដាំរបស់ព្រះអង្គគឺកាន់យើងជាប់ And no one will be able to snatch us from him. ហើយអត់មាននរណាម្នាក់នឹងមកលួចយកយើងចេញពីព្រះហស្តរបស់ព្រះអង្គទេ Let's pray. តោះយើងអធិដ្ឋាន Lord, I'm often unsure of myself, my decisions, and my plans. ព្រះអង្គមានពេលជាច្រើនដែលកូនតែងតែមិនច្បាស់ជាមួយនឹងគម្រោងការរបស់កូនចិត្តគំនិតរបស់កូន But I choose to cling to you. ប៉ុន្តែកូនជ្រើសរើសនៅជាប់ជាមួយនឹងព្រះអង្គ I choose to walk with you, my hand tightly grasping yours. កូនជ្រើសរើសដើរជាមួយនឹងព្រះអង្គហើយកាន់ដៃរបស់ព្រះអង្គឲ្យជាប់ You will lead me in paths of righteousness. ព្រះអង្គនឹងដឹកនាំកូនក្នុងផ្លូវសុចរិត I know that as long as I'm walking with you, you will not lead me astray. កូនដឹងថាដរាបណាកូនដើរជាមួយនឹងព្រះអង្គមិនដែលទុកកូនចោលទេ If I begin to stumble, you will pull me up. បើសិនជាកូនជពុបចឹងដួលព្រះអង្គនឹងលើកកូនឡើងវិញ If I get weary, you'll encourage me. បើពេលដែលកូនអស់កម្លាំងព្រះអង្គនឹងលើកទឹកចិត្តកូន And when my strength fails, you'll carry me. ហើយនៅពេលដែលកម្លាំងរបស់កូនបាក់ព្រះអង្គនឹងលើកកូនឡើង Thank you, Lord, that you allow me to cling.
អរព្រះគុណព្រះអង្គដែលព្រះអង្គអនុញ្ញាតឲ្យកូនអាចតោងកាន់ព្រះអង្គជាប់បានអាមែន